សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងច្បាប់ជាទ្រឹស្ដីដែលមនុស្សតាក់តែសូមគោរពជំរាបសួរថ្ងៃនេះខ្ញុំសូមលើកជូននៅសេចក្តីណែនាំមួយរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសេចក្តីណែនាំនេះលេខ058/19 កប/សននខលស្ដីពីការទូទាត់ប្រាក់បម្រើអតីតភាពការងារថ្មីក្នុងឆ្នាំនីមួយៗចាប់ពីឆ្នាំ2019សេចក្តីណែនាំនេះមានខ្លឹមសារទាំងស្រុងដូចតទៅក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមជម្រាបជូនម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានអង្គការវិជ្ជាជីវៈនិងកម្មករនិយោជិតដែលស្ថិតនៅក្នុងដែនអនុវត្តច្បាប់ស្តីពីការងារឲ្យបានជ្រាបថាដើម្បីអនុវត្តឲ្យបានត្រឹមត្រូវតាមខ្លឹមសារប្រកាសលេខ443 កប/ប្រកខលចុះថ្ងៃទី21 ខែកញ្ញាឆ្នាំ2018ស្តីពីការទូទាត់ប្រាក់បម្រើអតីតភាពការងារសូមលោកស្រីជាម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានអង្គការវិជ្ជាជីវៈនិងកម្មករនិយោជិតត្រូវអនុវត្តតាមសេចក្តីណែនាំដូចខាងក្រោមប្រមាណ1របៀបគិតអតីតភាពការងារចាប់ពីឆ្នាំ2019តទៅអតីតភាពការងាររបស់កម្មករនិយោជិតសម្រាប់ទទួលបានប្រាក់បម្រើអតីតភាពការងារត្រូវគិតក្នុងរយៈពេល1ឆមាសឬ6ខែម្ដងគឺឆមាសទី1ចាប់ពីខែមករាដល់ខែមិថុនានិងឆមាសទី2ពីខែកក្កដាដល់ខែធ្នូកម្មករនិយោជិតពេញសិទ្ធិដែលបានបំពេញការងារចាប់ពី1ខែទៅ6ខែនៅក្នុងឆមាសនីមួយៗហើយបានបំពេញការងាររហូតបំណាច់ខែចុងក្រោយនៃឆមាសនីមួយៗគឺខែមិថុនានិងខែធ្នូនោះទើបកម្មករនិយោជិតអាចទទួលបាននៅប្រាក់បំណាច់អតីតភាពការងារដែលស្មើនឹងប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំជាមធ្យមចំនួន7ថ្ងៃកន្លះនៅក្នុងឆមាសនីមួយៗក្នុងករណីដែលកម្មករនិយោជិតបានលាឈប់ពីការងារមុនបំណាច់ខែមិថុនាឬខែធ្នូនោះនឹងមិនត្រូវបានទទួលនៅប្រាក់បំណាច់អតីតភាពការងារនៅក្នុងឆមាសនីមួយៗនោះទេប្រមាណទី2របៀបគណនាប្រាក់បំណាច់អតីតភាពការងារចាប់ពីឆ្នាំ2019តទៅកម្មករនិយោជិតពេញសិទ្ធិទាំងឡាយណាដែលបានបំពេញការងារហើយមានអតីតភាពការងារដូចក្នុងលក្ខខណ្ឌកំណត់នៅក្នុងចំណុចប្រមាណ1ខាងលើការគណនាប្រាក់បំណាច់អតីតភាពការងារត្រូវអនុវត្តដូចខាងក្រោមទី1ត្រូវគណនាប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំជាមធ្យមក្នុងមួយខែក្នុងប្រអប់នេះគឺជារូបមន្តក្នុងការគណនាប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំជាមធ្យមក្នុងមួយខែស្មើប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំសរុបក្នុងឆមាសចែកនឹង6ខែឬតាមចំនួនខែដែលបានធ្វើការជាក់ស្ដែងទី2ត្រូវគណនាប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំជាមធ្យមក្នុងមួយថ្ងៃប្រអប់នេះគឺជារូបមន្តប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំជាមធ្យមក្នុងមួយថ្ងៃស្មើប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំជាមធ្យមក្នុងមួយខែចែកនឹង22ថ្ងៃឬ24ថ្ងៃឬ26ថ្ងៃអាស្រ័យទៅលើចំនួនថ្ងៃធ្វើការនៃសហគ្រាសគ្រឹះស្ថាននីមួយៗដូច្នេះប្រាក់បម្រើអតីតភាពការងារ
ដែលទទួលបាននៅក្នុងឆមាសនីមួយៗគឺក្នុងប្រអប់រូបមន្តប្រាក់បំណាច់អតីតភាពការងារក្នុងឆមាសនីមួយៗស្មើប្រាក់ឈ្នួលនិងប្រាក់បន្តបន្សំជាមធ្យមក្នុងមួយថ្ងៃគុណនឹងចំនួន 7.5 ថ្ងៃឬ7ថ្ងៃកន្លះប្រមាណទី3របៀបបើកប្រាក់បំណាច់អតីតភាពការងារប្រាក់បំណាច់អតីតភាពការងារនេះត្រូវបើកជាមួយនឹងប្រាក់ឈ្នួលដែលកម្មករនិយោជិតទទួលបានលើកទី2មួយខែបើក2ដងសម្រាប់ខែមិថុនានិងខែធ្នូនិយោជកត្រូវញែកឲ្យដាច់ពីគ្នារវាងប្រាក់ឈ្នួលប្រចាំខែនិងប្រាក់បំណាច់អតីតភាពការងារដើម្បីងាយស្រួលក្នុងការអនុវត្តកាតព្វកិច្ចពន្ធដារប្រមាណ4ការបញ្ឈប់កម្មករនិយោជិតពីការងារចំណុចកក្នុងករណីនិយោជកបញ្ឈប់កម្មករនិយោជិតដោយគ្មានហេតុផលត្រឹមត្រូវកម្មករនិយោជិតត្រូវទទួលបានចំណុចទី1ប្រាក់ឈ្នួលតែមិនទាន់បានបើកចំណុចទី2ប្រាក់បំណាច់ជួសការឲ្យដំណឹងមុនក្នុងករណីដែលនយោជកមិនបានជូនដំណឹងមុនត្រឹមត្រូវតាមកំណត់របស់ច្បាប់និងបទឋានគតិយុត្តជាធរមានចំណុចទី3ប្រាក់បំណាច់ទូទាត់ជួសការឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់ចំណុចទី4ប្រាក់បំណាច់អតីតភាពការងារក្នុងឆមាសណាមួយដែលកម្មករនិយោជិតត្រូវបានបញ្ឈប់ស្មើនឹងប្រាក់ឈ្នួលនិងប្រាក់បន្តបន្សំចំនួន7ថ្ងៃបើកម្មករនិយោជិតនៅសល់អតីតភាពការងារចាប់ពី1ខែដល់ក្រោម6ខែចំណុចទី5ប្រាក់រំលឹកអតីតភាពការងារមុនឆ្នាំ2019សរុបដែលនយោជកមិនទាន់បានបើកផ្ដល់ក្រៅពីចំណុចទាំង4ខាងលើកម្មករនិយោជិតក៏អាចទាមទារសហគមន៍ជំងឺចិត្តដែលស្មើនឹងប្រាក់អំណាចអតីតភាពការងារដែលកម្មករនិយោជិតត្រូវទទួលបានប៉ុន្តែមិនត្រូវលើសពីប្រាក់ឈ្នួលនិងប្រាក់បន្តបន្សំចំនួន6ខែនោះឡើយក្នុងករណីនេះកម្មករនិយោជិតត្រូវរួចផុតពីកាតព្វកិច្ចដែលត្រូវផ្ដល់ភស្តុតាងបញ្ជាក់អំពីការខូចខាតរបស់ខ្លួនដោយឡែកនិយោជកក៏មិនមានកាតព្វកិច្ចត្រូវតែទូទាត់តាមសំណើរបស់កម្មករនិយោជិតនោះទេក្នុងករណីមិនមានការព្រមព្រៀងកម្មករនិយោជិតអាចដាក់ពាក្យបណ្ដឹងទៅតុលាការមានសមត្ថកិច្ចចំណុចខក្នុងករណីនយោជកបញ្ឈប់កម្មករនយោជិតដោយកំហុសធ្ងន់កម្មករនយោជិតអាចទទួលបាន 1. ប្រាក់ឈ្នួលដែលមិនទាន់បានបើក 2. ប្រាក់អំណាចទូទាត់ជួសការឈប់សម្រាកប្រចាំឆ្នាំដែលនៅសល់ប្រមាណទី5គោលការណ៍រួម 1. អតីតភាពការងារកម្មករនយោជិតសម្រាប់ទូទាត់ប្រាក់បំណាច់អតីតភាពការងារត្រូវគិតចាប់ពីពេលបានចុះកិច្ចសន្យាការងារជាមួយកម្មករនយោជិតពេញសិទ្ធិដោយមិនរាប់បញ្ចូលថេរវេលាសាកល្បងទេ 2. កម្មករនយោជិតពេញសិទ្ធិដែលបានបំពេញការងារក្នុងសហគ្រាសគ្រឹះស្ថានយ៉ាងតិច21ថ្ងៃត្រូវចាត់ទុកថាបំពេញការងារបានពេញ1ខែដែលអាចទទួលបានប្រាក់បំណាច់អតីតភាពការងារ 3. ប្រាក់ឈ្នួលនិងប្រាក់បន្តបន្សំដែលយកមកធ្វើជាមូលដ្ឋានក្នុងការគណនាប្រាក់បំណាច់អតីតភាពការងារ
ដែលមានចាប់ពីឆ្នាំ2019គឺជាប្រាក់ឈ្នួលនិងប្រាក់បន្តបន្សំដែលមិនទាន់កាត់ពន្ធ 4 ចំពោះកម្មករនិយោជិតដែលចូលនិវត្តន៍ឬទទួលមរណភាពចាប់ពីឆ្នាំ2019តរៀងមកនយោជកត្រូវផ្ដល់ឲ្យកម្មករនិយោជិតឬជាយាទរបស់កម្មករនិយោជិតដែលទទួលមរណភាពនៅត្រេទី1ប្រាក់រំលឹកប្រាក់បំណាច់អតីតភាពការងារដែលមានមុនឆ្នាំ2019ដែលនៅសល់ត្រេទី2ប្រាក់បំណាច់អតីតភាពការងារក្នុងឈុំមាសណាមួយដែលកម្មករនិយោជិតត្រូវចូលនិវត្តន៍ឬទទួលមរណភាពស្មើនឹងប្រាក់ឈ្នួលនិងប្រាក់បន្តបន្សំចំនួន7ថ្ងៃបើកម្មករនិយោជិតនៅសល់អតីតភាពការងារចាប់ពី1ខែដល់ក្រោម6ខែចំណុចទី5ថេរវេលានៃការឈប់សម្រាកលំហែមិត្តភាពគ្រោះថ្នាក់ការងារនិងការឈប់សម្រាកដោយសារជំងឺត្រូវរាប់បញ្ចូលជាអតីតភាពការងារដើម្បីគិតប្រាក់បំណាច់អតីតភាពការងារដោយឡែកប្រាក់បន្តបន្សំជាអាចតើការលឹកហានិភ័យការងារនិងតើការលឹកថែទាំសុខភាពដែលទទួលបានក្នុងអំឡុងពេលឈប់សម្រាកខាងលើនិងមិនត្រូវរាប់បញ្ចូលក្នុងការគណនាប្រាក់បំណាច់អតីតភាពការងារទេ 6 ចាប់ពីឆ្នាំ2019តទៅនៅរៀងរាល់ពេលបើកប្រាក់ឈ្នួលលើកទី2សម្រាប់ខែមិថុនានិងខែធ្នូនៃឆ្នាំនីមួយៗកម្មករនិយោជិតត្រូវទទួលបានត្រេទី1ប្រាក់ឈ្នួលលើកទី2សម្រាប់ខែមិថុនានិងខែធ្នូត្រេទី2ប្រាក់បំណាច់អតីតភាពការងារថ្មីក្នុងឈុំមាសចំនួន7ថ្ងៃកន្លះត្រេទី3ប្រាក់រំលឹកប្រាក់បំណាច់អតីតភាពការងារដែលមានមុនឆ្នាំ2019បើសិនមាន7រាល់ការទូទាត់ប្រាក់បំណាច់អតីតភាពការងារក្នុងឈុំមាសនីមួយៗនយោជកនិងកម្មករនិយោជិតត្រូវរក្សានៅឯកសារជាភស្តុតាងដែលបានចុះហត្ថលេខាឬស្នាមមេដៃយល់ព្រមរបស់ភាគីទាំងពីរឬឯកសារដែលមានតម្លៃស្មើក្រសួងការងាររបស់បណ្ដាវិជ្ជាជីវៈសង្ឃឹមយ៉ាងមុតមមថាម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានអង្គការវិជ្ជាជីវៈព្រមទាំងកម្មករនិយោជិតដែលស្ថិតនៅក្នុងដែនអនុវត្តច្បាប់ស្តីពីការងារនិងអនុវត្តតាមខ្លឹមសារសេចក្តីណែនាំនេះឲ្យបានត្រឹមត្រូវនិងធានាបានប្រសិទ្ធភាពខ្ពស់ថ្ងៃច័ន្ទ8កើតឆ្នាំកុរឯកស័កពុទ្ធសករាជ2563វេទនីភ្នំពេញថ្ងៃទី10ខែមិថុនាឆ្នាំ2019រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឥតសំហេងបាទអញ្ចឹងសេចក្តីណែនាំលេខ058/19 កប/សននខលដែលណែនាំអំពីការទូទាត់ប្រាក់បំណាច់អតីតភាពការងារថ្មីក្នុងឆ្នាំ2019នេះតទៅបាទបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា